វគ្គហ្នឹងគឺខ្ញុំដកយក Commander Leia ហ្នឹងយកមកលេងយកអ្នកគ្នាហើយអ្នកអើយគ្នាខ្ញុំឆ្ងល់ថាមិនបានខ្ញុំចូលចិត្តតែលេង Commander Leia ហ្នឹងម៉េចអាហ្នឹងមកពីខ្ញុំចូលចិត្តលេងហ្នឹងឯងអ្នកគ្នាហើយវគ្គហ្នឹងមានអីប្លែកតិចអ្នកគ្នាមើលខ្លួនឯងអឺមើលតែ Odette ខ្ញុំមួយដឹង3 star បាត់ហើយឃើញអត់ហើយនៅបានដាំងទៀតតែភ្លេចភ្លេចខ្លួនហ្នឹងបានដាំង3 star មួយទៀតលោហើយវាយផ្អើលពេញនឹងទៀតលោហើយអ្នកគ្នាតាភ្លេចខ្លួនតិចទៀតហ្នឹងចេញបាដាំងមក3 star មួយទៀតហ្នឹងមិនល្មិចអ្នកគ្នាវាមិនមិនអែមស្រែមអូដឹងវាយផ្អើលល្មិចទេអ្នកគ្នាយើងយើងគ្រាន់តែសម័យរូបភាពទេណាបើមិនចេញបាដាំងមក3 star មួយទៀតគ្មានគ្រូបាអាចារ្យណាមកលោតហក់បានទៀតទេអ្នកគ្នាហើយមែនអ្នកគ្នាមើលមើលតែOdette យើងមួយមិនដឹងអែមស្រែមល្មិចទេអ្នកគ្នាដឹងគូបដិបៈយើងគ្នាមកម៉ៅល្មិចទេគាត់ថាចូលមកបើកតែ ultimate លីងងាប់ខ្ទេចខ្ទីអ្នកគ្នាហើយកន្លែងរើស sandbox នេះអ្នកគ្នាខ្ញុំយកអឺបូក slot មួយទៀតអ្នកគ្នាយកថែម slot មួយទៀតស្រួលយើងដាក់ hero អីចូលអីចឹងណាអ្នកគ្នាព្រោះ mage យើងបាន300យើងដាក់មួយ slot ទៀតទៅបាន mage យើង4អញ្ចឹងណាយើងដាក់ស៊ីស៊ីសាលៀនចូលមកហើយដាក់ចូលកដាលវាសនាហើយនឹងស្អីអារវអាវមកអ្នកគ្នាមិនអែមស្រែមអ្នកគ្នាហើយមើលអ្នកគ្នាភ្លេចភ្លេចខ្លួននឹងបាក់ដាំងយើងបានមកទៀត3 star ហើយអ្នកគ្នាឲ្យតែឲ្យតែភ្លេចខ្លួនតិចទៀតហ្នឹងអើយមិនបាច់ស្អីទេអ្នកគ្នាមើលតែOdette យើងគ្រាន់តែបាន make 4ទៅប៉ុណ្ណឹងគ្រាន់តែបើកមក ultimate លីងលីងទៅឥណ្ឌាបាត់ហើយនិយាយខូខើបណ្ដោយណាOdette យើងហ្នឹងហើយគ្រាន់តែOdette មួយប៉ុណ្ណឹងបាត់ហើយហើយចុះទម្រាំតែឃើញបាដាំងមកមួយទៀត3 star មួយទៀតវាល្មិចទេអ្នកគ្នាអូយសម័យអត់ចេញអ្នកគ្នាហើយនេះបាន2 star មួយទៀត2 star បាននៅខ្វះតែ3 hero ទៀតទេអ្នកគ្នាហើយកន្លែងនេះខ្ញុំក៏សេរីដក hero ចេញពីតាខ្លះអ្នកគ្នាយើងដកចេញអស់មកតាមតែអឺ slot ដែលយើងនៅសល់ខាងក្រោយនឹងប្រហែលយើងដកចេញមកអស់មកអ្នកគ្នាដើម្បីអីដើម្បីពេលយើងវាយឈ្នះគេទៅកាត់ឈាមគេតិចអ្នកគ្នាកាត់ឈាមគេតិចវាក្រក្រចាញ់អញ្ចឹងណាដើម្បីឲ្យយើងបានបាដាំង3 star អីចឹងណារឿងអែមដែរអ្នកគ្នាហើយមែនអ្នកគ្នាអាវគ្គនេះគ្រាន់តែOdette យើងបើក ultimate ងាប់តិចខ្ទីអ្នកគ្នាតែគ្រាន់វគ្គហ្នឹងវាសេតតិចអ្នកគ្នារោនហ្នឹងវាសេតថងថាយើងបានដាក់បាដាំងចូលដល់វាខ្ជាក់ទៅខ្ជាក់អីណាអើយតប៉ែរកអ្នកគ្នាអើយសាំមកទៅខ្ជាក់ស្អីណា Hilda អីណានោះដល់កងអ្នកនេះហើយកន្លែងវាយវាយ Lord ហ្នឹងកាត់ចោលអ្នកគ្នាហើយកន្លែងហ្នឹងក៏ខ្ញុំសេរីដាក់បាដាំងចូលដែរកុំឲ្យវាខ្ជាក់ Hilda មកទៀតអើយតប៉ែបងអ្នកគ្នាទៅខ្ជាក់ Hilda អីណាអើយសាំដល់កមកអ្នកគ្នាហើយកន្លែងនេះបានខ្ជាក់បាដាំងមកខ្ជាក់បាដាំងមកអញ្ចឹងរៀងអែមអ្នកគ្នាយើងដាក់មួយ star ចូលវិញកុំឲ្យវាពេលនេះទៅយើងវាកាត់ឈាម enemy ច្រើនពេកហើយកន្លែងនេះក៏យើងលក់ជូលៀនចេញយើងដក Hilda ហ្នឹងចេញមកក្រោយទៀតមកទុកតែ3 hero ហ្នឹងបានអ្នកគ្នាកុំឲ្យថាយើងវាយឈ្នះតិចគេទៅវាកាត់ឈាមច្រើនពេកអញ្ចឹងណាដល់កាត់ឈាមច្រើនពេកវាឆាប់ឈ្នះដល់ឆាប់ឈ្នះវាបាក់ដាំងយើងមិនងាយបាន3 star អញ្ចឹងណាវាមិនអាចបាន3 star អញ្ចឹងវាអែមដែរណាយើងដកចេញឲ្យអស់ចឹងមកកន្លែងនេះខ្ជាក់បានបាក់ដាំងមួយទៀតអើយសាមអ្នកគ្នាបើសិនតែគុំមិញភ្លេចដាក់បាដាំងចូលត្រូវបាដាំង3 star បាត់នេះអឺអស់បាដាំងក្នុង stock ទៀតអើយដល់កមកយ៉ាម៉ាទេអញមួយរោននេះប្រហែលជាមិនចាញ់អ្នកគ្នាពួកអី enemy សល់ឈាម30ជាងដែរហើយយើងស៊ីខំអស់ឈាម10ជាងហ្នឹងមែន18ហ្នឹងអត់អីអ្នកគ្នាអើយតែសំខាន់បាដាំងយើងអស់ក្នុង stock ទៀតអ្នកគ្នាខ្វះតែមួយទៀតទេមកមកអូអូបាដាំង Odette ចយអើយអូយអែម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 ដកចេញអស់ទុកតាពីរនឹងបានដកចេញអស់ដកចេញអស់ដកចេញអស់ទុកតាពីរនឹងបានអូមើលនេះមើលនេះប៉ុណ្ណឹងឯងចុះចាញ់ហើយទៅអើបើគេចង់វាយក៏យើងយើងទ្រាំវាយដែរអ្នកគ្នាចង់ដឹងមើលតើ hero យើងទាំងពីរ hero ទាំងពីររបស់យើងនឹងវាខុសខើដល់កម្រិតណាអញ្ចឹងណាអញ្ចឹងយើងបើគេចង់វាយយើងកំដរគេវាយបានអ្នកគ្នាយើងដាក់បាដាំងមកក្រោយមកឲ្យវាស្អីគ្រាន់តែបាដាំងនឹងគ្រាន់តែយើងបាន3 star ភ្លាមមកអង្គុយត្រាស់ដឹងដល់អ្នកគ្នាអើយដល់កអ្នកគ្នាហើយបាយយើងងាយងាប់ដែរ Odette យើងនិយាយទៅ enemy រៀងតាន់ដែរវាយគេចង់ងាប់ដែរអ្នកនេះរៀងបាក់ទប់មួយគេដែរហ្នឹងតែចុងក្រោយអត់អីវិញអ្នកនេះយើងនៅតែអាចវាយឈ្នះគេចឹងអ្នកនេះទៅមិនរួចជាមួយយើងបើបានបានក៏3 star ហើយ Odette ក៏3 star ទៀតហើយគីឡូធំថៃគ្រា3 star ប៉ុណ្ណឹងមកចង់តដៃជាមួយយើងមិនកើតអ្នកគ្រាស្បៃហ្នឹងឯង។